សួស្តីអ្នកទាំងអស់គ្នាជួប admin សាជាថ្មីថ្ងៃនេះ admin នឹងមកសម្រាយវគ្គត chapter ទី41មកបន្តសាច់រឿងរបស់យើងបន្ទាប់ពីវគ្គបកចេះធ្វើផ្អែមរួចសាច់រឿងក៏បានកាត់មកកណ្ដាលយប់នៅពេលនេះសអានគេក៏បានភ្ញាក់ដឹងខ្លួនមកភ្ញាក់ឡើងមកកំពុងឆ្ងល់តើគេគេលក់តាំងពីកាលឬមួយក៏គេបានគេលក់បន្ទាប់ពីបានលាងដៃរួចនិយាយទៅមកពីសអានជិះនឹងបាក់គេងដល់ពេលគេហាត់ប្រានហើយគេគេលក់ស្រួលជាងគេឆ្ងល់បន្ទាប់ពីបានក្រោកមករួចគេក៏បានឃើញវូបនកំពុងតែគេលក់នៅក្បែរគេសអានក៏បាននឹកឃើញទៅពេលវេលាដែលពួកគេកំពុងហាត់ប្រានជាមួយគ្នានៅពេលនោះបន្ទាប់ពីបានហាត់ប្រានរួចពួកគេក៏អង្គុយដល់ដង្ហើមបាត់ហត់អីចឹងណាស្រាប់តែភារកិច្ចរួចរាល់សអានគេក៏មានចការងុយគេងអីចឹងណាប៉ុន្តែវូបនក៏បានថោកគេដើម្បីដាស់ប្រាប់ឲ្យចាំបន្តិចរួចបងក៏បានដោះអាវបង្ហាញសាច់ដុំកង់កង់មកអីចឹងណាសអានយើងក៏មានចការភ្ញាក់ផ្អើលពងឆ្ងល់តាចង់បានទៀតមែនអើយសអានចេះគិតអីស៊ីជម្រៅហ្មងណាវូវ៉ាន់គេគ្រាន់ចង់ចាប់ដៃយកមកសម្អាតឲ្យសោះហ្នឹងណាសអានគេឃើញវូវ៉ាន់ជួយដៃគេអញ្ចឹងគេពងកើតគេអាចតែលៀងបានតើក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏មិនបានបញ្ឈប់បងដែរក្រោយពីវូវ៉ាន់គេបានជួយជួយសម្អាតដៃឲ្យសអានរួចបងក៏បានញ៉ាំញ៉ាំយ៉ាងពេញចិត្តរួចមកក៏ឲ្យទៅថោសអានម្ដងទៀតអីដូចអត់ទាន់អស់ចិត្តទេប៉ុន្តែសអានរបស់យើងក៏មានចការភ្ញាក់ផ្អើលព្រោះតែគេតាមបងលែងតនដែរហ្នឹងណាអីវូវ៉ាន់គាត់បានហាត់ប្រានហាត់ដូចចរិតតែម្ដងណាវូវ៉ាន់ក្រោយពីបានឃើញទឹកមុខសអានបែបនោះគេក៏បានសោចសួរមកក៏ភ្ញាក់ផ្អើលម៉េះអីភ្ញាក់ផ្អើលម៉េចលោកឲ្យលោកដៃពងធ្វើអីហ្នឹងសអានគេនឹកឃើញដល់ទស្សនភាពមុននោះក៏រៀងហួសចិត្តព្រោះតាពួកគេណាឡៃទុកជ័រហ្នឹងមកសន្ទុះគ្រាន់តែបានតែលាងដៃចេញក្រោយពីគេក៏ដល់រឿងរ៉ាវ19បូករួចសអានក៏បានបានទៅចាប់អារម្មណ៍ជាមួយនឹងវូវ៉ាន់កំពុងតែគេងលក់ឃើញរូបរាងរបស់បងគេងស្កប់គេក៏ឆ្ងល់មិនក៏វូវ៉ាន់នឹងគេងលក់ស្ងៀមម៉េះអីលោកឲ្យអាមនុស្សគេលក់មិនឲ្យស្ងៀមម៉េចឃើញបងគេងលក់ខ្ជូតពេកពេលនេះដើរចាប់ដើមល្មមទៀតហើយសអានក៏ចាប់ផ្ដើមចុចមុខវូវ៉ាន់ញោះលេងអីចឹងទៅរួចក៏ដាស់សួរបងសួរមិនតាន់ស្លាប់ណៃអេសួរលោកនេះវូវ៉ាន់តបទេវូវ៉ាន់ពងគេងចឹងសអានយើងដៃកាន់តែនៅមិនស្ងៀមមានចការច្បាច់មុខលេងទៀតឃើញបងខ្ជូតពេកគេធំបានេះគេចង់តែចុចលេងចឹងណាឥឡូវនេះចូលមកមើលយល់សប្តិរបស់វូវ៉ាន់វិញនៅពេលនេះវូវ៉ាន់គេកំពុងតែយល់សប្តិលេងទាញព្រ័ត្រតពីបានហាត់ប្រាណនៅក្រៅរួចឥឡូវនេះគេមកហាត់ប្រាណតនៅក្នុងយល់សប្តិអីចឹងណានៅក្នុងយល់សប្តិលេងទាញព្រ័ត្រហ្នឹងវូវ៉ាន់គេអត់ដឹងអាណាគេប៉ុន្តែគ្រាន់តែឃើញរូបរាងក៏ដឹងសអាននេះហើយទាញព្រ័ត្រលើនេះគឺថាច្បាស់ច្បាស់តែម្ដងណា admin ក៏មានចការគៀងនៅវគ្គនឹងដែរព្រោះថាមើលមកពីណាពីណីមក admin គិតថាវូវ៉ាន់ហ្នឹងប្រកាសជាកូនស្រីហើយក៏ប៉ុន្តែអ្វីអ្វីវាមិនដូចជាការរំពឹងទុកទេ admin សានឆ្ងល់ហើយមិនក៏សអានហ្នឹងទៅឲ្យគេដោតវិញយល់សោះហ្មងអញ្ចឹង admin ឈប់ឆ្ងល់ហើយចូលមកកាន់សាច់រឿងរបស់យើងវិញក្រោយពីវូវ៉ាន់គេបានលេងទាញព្រ័ត្រមកសន្ទុះហើយគេក៏បានលេងដល់ចប់តែម្ដងគឺបងក៏បានកោ champagne អីចឹងណាហើយអាវគ្គអីស្អីគេចឹងនេះដូចពិបាកសម្រាយមែនតើហ្មងហើយបើអាកន្លែងនេះវិញនឹងនិយាយថាមិនទេនេះហើយម្នាក់នៅក្នុងយល់សប្តិវូវ៉ាន់ហ្នឹងក៏បានបញ្ជាឲ្យវូវ៉ាន់មកថើបគេវូវ៉ាន់គេក៏បានទាញមុខម្នាក់លុះឡើងមករួចបែរមុខចំមកគឺថាសអានរបស់យើងហ្នឹងណាក្រោយពីដឹងថាមនុស្សនៅក្នុងយល់សប្តិនោះគឺជានរណាហើយវូវ៉ាន់គេក៏បានភ្ញាក់ដឹងខ្លួនមកបងក៏មានជាការភ្ញាក់ឡើងមកកៀងខ្លាំងខ្លាំងវូវ៉ាន់របស់យើងក៏មានជាការកៀងសន្ទុះធំដែរហ្នឹងណារួចគេក៏តាមមិនតាន់ស្អីទេព្រលឹងហោះហើរទៅដល់កាឡាស៊ីអស់ហើយវូវ៉ាន់គេក៏ខំកវីក្បាលតាំងស្មារតីមកវិញតែកំពុងតែយល់សប្តិពីស្អីគេប៉ុន្តែក៏លេចទៅមើលចិត្តដៃទៅគឺសអានគេពងគេផ្អែកស្មាបងអីចឹងណាវូវ៉ាន់គេឃើញសអានគេក្បែរគេអញ្ចឹងគេក៏ហត់តែក្រហមមកលើដើមឃើញមុខសអានហើយក៏មើលតែក្រមភួយគឺចេកនឹងវាទុំសុកសុកសសត្វតែចូលមួយរំពេចវូវ៉ាន់ក្រោយពីបានឃើញរូបរាងរបស់ខ្លួនឯងអញ្ចឹងណាគេប្រកាសជាឈួតមែនតើហើយបន្ទាប់មកសាច់រឿងក៏បានកាត់មកពេលព្រឹកឥឡូវនេះវូវ៉ាន់គេពងរវល់ចាប់មហូបដាក់ចានអីចឹងទៅចាប់ចុះចាប់ឡើងក៏នៅតែមិនអស់ចិត្តពីខ្លួនឯងវូវ៉ាន់គេមានជាការហួសចិត្តមួយខ្លួនឯងខ្លាំងខ្លាំងចេកចូលទាំងព្រលឹមស្អីនេះតាកំពុងលេងសើចមួយគេមែនគេមិនក្មេងទៀតទេណាវូវ៉ាន់យើងក៏ចាប់ផ្ដើមឡើងក្រហមឆៀវឆៀវគេកំពុងតែកើតដោយសារតែរឿងរ៉ាវកាត់ឡើងជុំមិញនឹងមែនឥឡូវកំពុងតែប្រាប់ខ្លួនឯងឲ្យឈប់កើតព្យាយាមគ្រប់គ្រងអារម្មណ៍ឲ្យបានតែឥឡូវនេះគេកំពុងតែខ្មាស់មិនដឹងជាត្រូវប្រឈមមុខជាមួយសអានយ៉ាងម៉េចកំពុងតែឈរគិតសុកសុកនឹងសអានក៏បានស្រែកសួរតើបានចេញទៅក្រៅមែនផឹកមិញហ្នឹងសអានគេថាគេរៀបភ្ញាក់ផ្អើលនៅពេលដែលក្រោកឡើងមកក៏បានឃើញវូវ៉ាន់វូវ៉ាន់ក៏បានបែរទៅមើលសអានទាំងទឹកមុខមិនតបាត់អៀនគឺថាសអានគេតែងូតទឹករួចដើមមករកបងចេះឬសង្ហាអីចឹងទៅគ្រាន់តែបានមកដល់ចិត្តបងភ្លៀងក៏បង្ហាញពីភាពស្និទ្ធស្នាលអីចឹងណាវូវ៉ាន់កូនប្រុសក៏បានផ្អើលធ្វើអ្វីមិនត្រូវទៀតហើយរួចក៏បានសួរវិញពិតជាភ្ញាក់ផ្អើលពិតមែននេះបានឃើញគេផឹកមិញនេះបងក៏បានប្រាប់គឺគេបានទៅផ្សារដោយសារពួកគេអស់ស្លាប់ញ៉ាំហ្នឹងណាគឺគេ គេចង់ធ្វើអាហារពេលព្រឹកឲ្យសអានមុនអូនចេញទៅធ្វើការអីចឹងណាសអានគេលឺវូវ៉ាន់ហើយក៏បានសើចព្រោះតាវូវ៉ាន់ទៅផ្សារនឹងទិញស្លាត់មកច្រើនពេករួចគេក៏និយាយលេងសើចមកវិញបើសិនជាគេញ៉ាំស្លាត់ច្រើនមកមកកាពះគេប្រកាសជាផ្ទុះហើយតែសអានគេចូលមកអញ្ចឹងគឺប្រឡងហិតវូវ៉ាន់តាហិតរួចហើយក៏តាមមកនិយាយក្នុងចិត្តគាត់បានងូតទឹកហើយហើយក៏អូបារួចគេក៏បានសួរបងតើពួកគេត្រូវញ៉ាំស្លាត់ទាំងអស់នឹងមែនសួររួចហើយក៏តាំងមកឆ្ងល់ក្នុងចិត្តតើពួកគេបានប្រើសាប៊ូដូចគ្នាអត់ឬមួយក៏វូវ៉ាន់ខុសពីគេសអានគេឆ្ងល់ចោះឆ្ងល់ឡើងហ្នឹងក៏បានយកពេញប៉ោះមួយដាក់ចូលមាត់ដើម្បីភ្លក់អញ្ចឹងណាក៏ប៉ុន្តែវូវ៉ាន់កូនប្រុសក៏បានតាមសម្លឹងមើលគឺគេតាមមើលមាត់អូនញ៉ាំហ្នឹងណាសអានយើងក៏មានចការតំពីឡើងខ្ជូតមកទៀតវូវ៉ាន់ក្រោយពីតាមមើលមុខសអានយ៉ាងខ្ជូតហើយគេក៏បាននឹកឃើញទៅដល់យល់សពយប់មិញហ្នឹងណារួចបងក៏មានអាការៈឡើងឈាមសើសើដល់មិនអាចថមមើលមុខសអានបានទៀតវូវ៉ាន់គេក៏រត់ចេញទៅគេយល់លេសថាភ្លេចរបស់ក្នុងបន្ទប់អីអាណាវូវ៉ាន់គេរត់ចេញទៅខំប្រឹងប្រាប់ខ្លួនឯងឲ្យឈប់កើទៅចាក់ចិត្តឡើងសអានយើងក៏បែរមើលបងអត់ទាន់ដឹងអីទេគេនៅ enjoy ញ៉ាំពេញប៉ោះតទៀតចឹងណាឃើញរូបរាងវូវ៉ាន់រត់ចេញចឹងគេតាំងមកសើចពេញចិត្តគិតថាប្រហែលជាបានហើពេញប៉ោះល្អហើយមើលទៅនៅអត់ទាន់ដឹងអីទេនេះរួចសាច់រឿងក៏បានកាត់មកនៅតុបាយនៅពេលនេះសអានគេកំពុងនិយាយប្រាប់វូវ៉ាន់ថាមួយរយៈពេលនេះគេនឹងអាចមកផ្ទះយប់យប់ដោយការពីម្សិលមិញដែរហើយនៅយប់ខ្លះគេក៏អាចនៅយូរជាងនេះទៀតប៉ុន្តែគេនឹងអាចជម្រាបប្រាប់វូវ៉ាន់នៅពេលដែលគេនៅដល់យប់ពេកវូវ៉ាន់ក៏បានឆ្លើយទៅវិញគេយល់ហើយអីនេះមានអារម្មណ៍ថាប្រពន្ធជំរាបប្រាប់ប្តីមិនគេនេះក្រោយពីជំរាបប្រាប់វូវ៉ាន់រួចគេក៏ឃើញវូវ៉ាន់ដូចជាមិនសូវស្រួលសអានក៏បានសួរបងតែមិនអីទេអីវូវ៉ាន់គេកំពុងគិតក្នុងចិត្តតែមនុស្សអាចស្លាប់ទេដោយសារតែខ្មាស់ពេកហួយក៏ឆ្លើយទៅអូនវិញទៅគេមិនអីទេប៉ុន្តែបងអាការៈអៀនខ្លាំងខ្លាំងសអានក៏បានបន្តសួរតើមានអ្វីចង់ប្រាប់គេមែនមិនសមមិញក្រោយពលឺសអានបានសួរគេទៅតនឹកឃើញវូវ៉ាន់គេឡៃអៀនស្លឈៀបនេះភ្លេចអស់លីងសអានក៏បានសុំទោសព្រោះតែគេមានអីរំខានយប់មិញហ្នឹងណាមកឥឡូវអូនក៏បានអោបដៃគួយចាំស្ដាប់វូវ៉ាន់ក៏OK រួចក៏បានចាប់ដើមរៀបរាប់ថាគ្មានអីធំដុំទេគ្រាន់តែផឹកម្សិលមិញនេះគេក៏បានទទួលបានការហៅទៅធ្វើការជា model វូវ៉ាន់ក៏បានប្រាប់ដែរការងារក្រៅមកដែលគេពងធ្វើនេះពួកគេក៏បានហៅសួរបើសិនជាវូវ៉ាន់ចង់ធ្វើការងារអ្វីបន្ថែមបងក៏បានប្រាប់ដែរវាមិនមែនជារឿងផ្លូវការស្អីទេពួកគេប្រហែលជាគ្រាន់តែចង់ឲ្យខ្លួនទៅសាកវាពីបិដងដើម្បីយកបទពិសោធន៍អីចឹងណាវូវ៉ាន់ក៏បានប្រាប់សូអានទីគេបានគិតពីវាពេញមួយថ្ងៃប៉ុន្តែមិនតន់ដឹងច្បាស់នៅឡើយតើគួរទទួលវាដែរឬអត់បងក៏សុំសួរយោបល់អូនតើគិតយ៉ាងម៉េចដែរសូអានសូអានបន្ទាប់ពីបានស្ដាប់រួចក៏បានតបមកវិញជាការងារបន្ថែមចឹងហ៎ស្ដាប់មើលទៅវាសមហេតុផលសម្រាប់គេតើតាមការប៉ັດទៅគេប្រកាសជាភ្ញាក់ផ្អើលណាស់បើសិនជាវូវ៉ាន់បដិសេធជាមួយនឹងការងារមួយនេះនិយាយរួចក៏គិតក្នុងចិត្តបារម្ភពីវូវ៉ាន់ដែរដោយសារតែបងធ្វើការងារច្រើនពេកគិតរួចក៏និយាយទៅវូវ៉ាន់វិញតើនេះវាមិនមែនជាពេលវេលាដែលត្រូវគិតពីអនាគតរបស់ខ្លួនឯងទេឬអ្នកនឹងមិនធ្វើការបែបនេះរហូតទេមែនទេវ៉ាន់ក្រៅពីលឺសូអាននិយាយបែបនេះគេក៏រៀងស្ងាត់ដោយមិនលឺវូវ៉ាន់ឆ្លើយតបអ្វីសូអានក៏សួរវិញចាំបន្តិចកុំប្រាប់ថាបាក់សែតគេវ៉ាន់ក៏ញ៉ាំមកវិញប្រាប់ថាមានតនណាដូចបងក៏រៀងអេះអន់បន្តិចមុននឹងនិយាយប្រាប់ពីចិត្តខ្លួនឯងវ៉ាន់និយាយប្រាប់ថាគ្រាន់តែមិនដឹងព្រោះអីគឺមិនដែលគិតពីវាច្រើនពីមុនមកទេគេលឺបងនិយាយអត់ប្រកាសចិត្តចឹងមកសអានគេធ្វើមុខមានជាការមើលមកបងយ៉ាងមុខមាស់ហ្មងណាព្រោះតែគេគឺជាមនុស្សម៉ត់ចត់នោះអីរួចមកសអានក៏និយាយវិញអ្វីដែលគេនិយាយគឺមិនអាចជួយវ៉ាន់ទាំងស្រុងបានទេព្រោះអីគឺស្ថានភាពរបស់ពួកគេទាំងពីរគឺវាខុសគ្នាប៉ុន្តែបើសិនជាវូវ៉ាន់ពិតជាចង់ដឹងពីអ្វីដែលគេគិតមែនគេក៏និយាយប្រាប់នៅពេលដែលវូវ៉ាន់លុបអ្វីដែលមិនចាំបាច់ចេញនោះសេចក្តីសន្និដ្ឋានវាកាន់តែច្បាស់នៅពេលដែលវូវ៉ាន់និយាយថាមិនដឹងចម្លើយខ្លួនឯងអញ្ចឹងគឺត្រូវការការបញ្យល់ពីមូលហេតុអញ្ចឹងហើយសំណួរគឺវាមានពីរតើនោះវាគឺជាភាពល្ងងខ្លៅឬមួយក៏គ្មានបទពិសោធន៍ឬមួយក៏វូវ៉ាន់នៅតែព្យាយាមរត់គេចចេញក៏អានក៏បាននិយាយទៀតមើលចោះការសម្រេចចិត្តវាតែងតែមានចំណេញមានខាតហើយប៉ុន្តែការជ្រើសរើសអ្វីដែលខ្លួនចង់បាននោះវូវ៉ាន់នៅមិនខាតពេលជាមួយនឹងអ្វីដែលមិនសំខាន់ទៀតតែនៅចុងក្រោយបង្អស់ជំរើសគឺវាស្ថិតតែលើអ្នកតែបើវូវ៉ាន់ចង់ស្វែងរកចម្លើយដោយខ្លួនឯងនោះត្រូវតែស្វែងយល់ពីស្ថានភាពរបស់ខ្លួនឯងជាមុនសិនហើយបើសិនជាវូវ៉ាន់ឃើញខ្លួនឯងដូចជារងទុក្ខទៅលើអ្វីៗទាំងអស់នោះសូមមេត្តាគិតដល់គេអានក៏បានសួរដែរហេតុអ្វីបានជាត្រូវជ្រើសរើសគេព្រោះថាគេគឺជាចម្លើយសម្រាប់វូវ៉ាន់ហើយនៅក្នុងករណីនេះក៏ដូចគ្នាដែរវូវ៉ាន់ក្រោយពីបានស្ដាប់សូអាននិយាយទាំងអស់នោះហើយក៏រៀងគៀងរួចបងក៏កំពុងកែក្នុងចិត្តអ្វីៗដែលសូអាននិយាយទាំងអស់នោះទោះបីជាមានចម្លើយក៏គិតមិនតបានប៉ុន្មានផងសូអានក៏និយាយកាត់និយាយតាមត្រង់គេបនឲ្យតាវូវ៉ាន់នឹងកាត់តែការងារក្រៅម៉ោងនឹងចេញសូអានក៏បានប្រាប់ដែរថាគេចង់ចេញទៅដែលជាមួយនឹងវូវ៉ាន់ក៏ប៉ុន្តែបងរវល់ខ្លាំងពេករួចក៏សួរហេតុអ្វីបានជាពួកគេមិនព្រមធ្វើកិច្ចសន្យាផ្ទាល់ខ្លួនមួយទៅដូចជាអាចទាញប្រយោជន៍ចេញពីគូស្នេហ៍អ្នកមានដូចជាគេនេះលក្ខខណ្ឌហ្នឹងគឺងាយងាយទេគ្រាន់តែស្ដាប់គេហើយនឹងការងារភាគច្រើននៅផ្ទះអីចឹងណាអីគេនិយាយមកគេចង់ប្រកាសចិញ្ចឹមបងទៅនេះរួចក៏បានបន្តនិយាយទៀតនៅពេលដែល ដែលគេចេញធ្វើការស្រាប់មកដល់ផ្ទះវិញហ្នឹងក៏មរាក់តាក់គេចឹងទៅអូប្រហែលជាពេលខ្លាំងធ្វើអីរៀងខូចខូចតិចណាដូចជាពាក់តែអៀម sexy ស្អីចឹងណាហើយអៀមដែលសអាននិយាយហ្នឹងគឺចែនិយាយតែអាហ្នឹងរបៀបតែគេពាក់តែអៀមអីចឹងណាបវ៉ាន់ក្រោយពីគេបានស្ដាប់សអាននិយាយអញ្ចឹងគេក៏បានសួរសំណោចសអានក៏ខំសួរដេញដោមិនក៏សោចចឹងគេមិនបានលេងសើចទេណាបវ៉ាន់យើងក៏នៅតែបន្តសោចទៅរួចសាច់រឿងក៏បានកាត់មកសាលាថៃកុនដូមួយកន្លែងឥឡូវនេះបវ៉ាន់គេពងធ្វើការឬក៏ចិត្តចតាយន្តដើម្បីបិទចឹងណាភ្លាមនោះក៏មានសម្លេងមួយប្រាប់ឲ្យចាំបន្តិចសុំចាំគេផងរួចមកក៏មានក្មេងម្នាក់រត់មកស្ទុយហើយក៏និយាយអរគុណទៅកូនក្មេងតូចនឹងរត់មកតន់ចតាយន្តគេក៏សប្បាយចិត្តទៅណារួចគេមើលទៅប៊ូវ៉ាន់នឹងក៏ឃើញប៊ូវ៉ាន់ពងកាន់ភីហ្សាកូននឹងក៏ឈរសម្លឹងភីហ្សាដាក់ភ្នែកសោះរួចគេក៏បានសួរប៊ូវ៉ាន់ពូតើពួកឯងកំពុងទៅជាន់ទី3មែនប៊ូវ៉ាន់ក៏បានតបវិញមែនហើយកូននឹងក៏សប្បាយចិត្តទៅព្រោះតិចតិចក៏បានភីហ្សាញ៉ាំនោះប៊ូវ៉ាន់គេឃើញក្មេងនឹងខ្ជូតពេកក៏បានសើចរួចចន្ទាយន្តក៏បានធ្វើដំណើរមកដល់ជាន់ទី3កូនតូចនឹងក៏បានហោះស្ទុយចូលទៅសាលាគេបានទៅហើយគេក៏ស្រែកប្រាប់ពូវ៉ាន់ពូវ៉ាន់នៅកន្លែងនេះពូរួចមកគ្រូក៏បានចេញមកទទួលសិស្សកូនតូចនឹងក៏ប្រាប់គ្រូថាគេបានមកមួយពូដឹកភីហ្សាពួកយើងគឺមកមកមួយគ្នាគ្រូគេក៏និយាយដែរគេមកតន់មកដោយសារតែពូហ្នឹងណាហើយពូវ៉ាន់យើងក៏បានយកភីហ្សាហ្នឹងឲ្យគេទៅគឺថាគេហុចមកមានចការចាញ់ចាំសម្រស់ស្អីចឹងណាបាក់គ្រូនឹងគ្រាន់តែឃើញសម្រស់ពូវ៉ាន់ភ្លាមមានចការកៀងតើតើគាត់គឺជាអ្នកដឹកភីហ្សាមែនទេហ្នឹងហើយប៉ាក់ប៉ុន្តែគេមានសង្ស័យប៉ាក់គ្រូនឹងឆ្លើយវិញទាំងបែកបើកត្រូវហើយភីហ្សាពីរប៉ាក់គ្រូនឹងក៏បានយកភីហ្សាចេញពីដៃវូវ៉ាន់ទាំងអៀនអៀនដែរវូវ៉ាន់ក៏ចេះហុចភីហ្សាញ៉ាំឲ្យគេទៅណាដើម្បីលុយធីបនោះអីហើយប៉ាក់គ្រូនឹងក៏ខំដេញសិស្សគាត់ឲ្យចូលក្នុងមានម្ដងចង់ញ៉ាយសង្សារសោអាមែននេះវូវ៉ាន់គេក៏បានងាកទៅឃើញក្មេងៗនៅក្នុងសាលាហ្នឹងណាងាកទៅមើលបានបន្តិចហ្នឹងប៉ាក់គ្រូក៏អរគុណសម្រាប់ការ delivery វូវ៉ាន់យើងក៏បានញ៉ាំជូនពរគេហូបឲ្យឆ្ងាញ់ទៅណារួចមកគេក៏បានឃើញគ្រូសិស្សគេនឹងវូវ៉ាន់ក៏មានសំណួរសួរខ្លួនឯងបើសិនជាគេនៅតែហែទឹកទៀតតើគេនឹងអាចខ្លាចទៅជាគ្រូដូចជាប៉ាក់នឹងអត់ក្រោយពីបានធ្វើការរួចពេលនេះវូវ៉ាន់គេក៏ត្រឡប់ទៅវិញកំពុងតែឈរចាំចដាយន្តនឹងក៏បានមកគិតដល់រឿងខ្លួនឯងព្រោះតែស្មាររបស់គេមានរបួសហេតុនេះហើយបានជាគេមិនអាចខ្លាចទៅជាតពលិកបានប៉ុន្តែគេក៏អាចខ្លាចទៅជាគ្រូបង្រៀនដែរវូវ៉ាន់គេគិតថាដោយសារតែខ្លួនឯងចូលចិត្តក្មេងដែរហ្នឹងណាប៉ុន្តែបើសិនជាគេធ្វើជាគ្រូបង្រៀនតើគេអាចនឹងមានឱកាសជួបសូអានអត់ឬមួយក៏ពួកគេអាចនឹងជួបគ្នានៅអាងហែទឹកដល់ថងនឹងហើយគេតាំងមកឆ្ងល់តើសូអានដែលហែទឹកដែរឬអត់វូវ៉ាន់គេគិតថាសូអានប្រកាសជាផ្កាយហែទឹកហើយប៉ុន្តែបើសូអានមិនអាចហែទឹកបានទេនោះគេអាចពហិតបានតើចុះបើសូអានទៅរៀនជាមួយនឹងថ្នាក់ក្មេងៗដែរតើវានឹងមិនទៅណមានតែមិនទេសូអានធំពេកក្មេងឡើងខ្លាចគិតដូចហើយក៏តាមមកសោះអស់សំណោចម្នាក់ឯងទៅគិតថាប្រហែលជាសូអានមិនសមទេអើយប៊ូបងនឹងគិតស្មាស្មៃដល់ណានេះកំពុងតែសោចមានក្តីសោកសោកសក៏បានទម្លាក់ទឹកមុខចោះព្រោះតាការរកចម្លើយពីអនាគតខ្លួនឯងពិតជាលំបាកណាស់ហើយរឿងក៏បានកាត់មកហាងភីហ្សាវិញនៅពេលនេះប៊ូបងគេកំពុងរៀបចំដូរកៅអៅចេញធ្វើការអញ្ចឹងណាអូកៅអៅបដាកំពុងគិតបដាគឺគេបានគិតរឿងហៅនឹងពេញមួយថ្ងៃឯងប៉ុន្តែអាចសម្រេចចិត្តបានសោះគិតចោះគិតឡើងមិនដឹងថាត្រូវធ្វើអីទេក្នុងពិភពលោកនេះព្រោះតាគេគឺជាមនុស្សតែងតែសម្រេចចិត្តយឺតដោយសារតែមានអារម្មណ៍មិនប្រកបពីការសម្រេចចិត្តនេះហើយក៏ជាមូលហេតុដែលប៊ូបនគេសង្ឃឹមថាពេលនេះវាខុសគ្នាដែរប៉ុន្តែប៊ូបននៅតែមានភាពស្ទាក់ស្ទើរដូចជាពីមុនដដែលប៊ូបននៅតែសួរខ្លួនឯងតើគេខ្លាចអ្វីឲ្យប្រកបអូកអាបដាអីបដាក៏កើតសំណាងហើយដែលការថតនឹងគឺវាពជាពេលចឹងហើយគឺវាមានឱកាសដើម្បីគេគិតចឹងណាក៏ប៉ុន្តែគេមិនអាចឲ្យពួកគេចាំរហូតទេពងតែដូរកអានោះអ្នកខាងក្រៅក៏បានស្រែកសួរអូប៉ាអើយដូរកអាហើយនៅប៊ូបងក៏ខំប្រឹងស្រែកប្រាប់នៅមិនទាន់ទេអ្នកខាងក្រៅក៏បានប្រាប់កចូលទៅហើយប៊ូបងក៏ប្រាប់វិញចាំទីគេមិនទាន់ហើយទេនេះណាទាញកអាបិទលឿនលឿនខ្លាចតែគេឃើញប៊ូបងគេឆ្ងល់គេមែនតែនតែពួកនឹងកាត់អីនឹងពួកគេក៏បិទភ្លើងទៅណា Happy birthday to you គឺពួកគេចង់ surprise birthday នោះអីម្នាក់ម្នាក់ក៏បានមកចុះអបអរសាទរ birthday ប៊ូវ៉នទៅណាចែអាហ៊ីនេះក៏និយាយឡើងឯងប្រកាសជាភ្លេច birthday ខ្លួនឯងមើលទៅបែកពងថតរូបក៏និយាយយ៉ាងណាក៏គាត់ដឹងដែរឥឡូវនេះបីយ៉ាងណាក៏ដោយក៏ពួកយើងជូនកដោគាត់ដែរតែសក់សនក៏បានហុចខោកបយមកពួកយើងបានជ្រើសរើសវាយ៉ាងល្អទុកចិត្តចោលពូវ៉នឯងពាក់ដឹងសមហើយតែខ្ញុំមីងក៏បានលូកមាត់ពួកគេបានទៅហាងយ៉ាងយូរដើម្បីរើសកដោឲ្យវូវ៉នឯងបែកនឹងក៏ប្រាប់បន្ទាប់ពី birthday វូវ៉នឯងទៅលោកខែបន្តក៏ដល់វេនគាត់ដែររួចមកពួកគេក៏នាំគ្នាប្រកែកគ្នារឿង birthday នឹងទៅចំណែកឯវូវ៉នម្ចាស់ខួបវិញគេក៏ឈរគៀងនិងសម្លឹងមើលទៅនំខេកមួយនោះកំពុងតែកើតតាំងពីគេធំពេញវ័យមកគេមិនដែលបាន celebrate birthday ខ្លួនឯងនោះទេព្រោះអីខ្លួនគេពិតជារវល់ណាស់រហូតដល់មិនអាចរីករាយនឹងជីវិតបានហើយការដែលធ្វើ birthday វាហាក់បីដូចជារឿងធំមួយតែក៏គ្មានអ្វីតតែសោះពងតែគិតនឹងចែក៏បានកែឲ្យផ្លុំទៀនទៅខ្លាចទៀនវេលាចូលខេកអស់វ៉ាន់ក៏បានផ្លុំទៀនទៅតែមិនបានបន់ស្រន់ស្អីទេគឺកំពុងនិយាយក្នុងចិត្តនៅពេលណាដែលគេចងចាំថ្ងៃខួបកំណត់របស់ខ្លួនឯងប៊ូវ៉ាន់ក៏និយាយប្រាប់ខ្លួនឯងថាថ្ងៃនេះគេធ្វើបានល្អហើយប៊ូវ៉ាន់ក៏មិនដែលមានអារម្មណ៍មិនល្អដែរទោះបីជាមិនបានធ្វើ birthday យ៉ាងណាក៏ដោយគេមិនដែលគិតថាថ្ងៃ birthday របស់គេគឺវាសំខាន់អ្វីនោះទេក៏ប៉ុន្តែវាសំ សំខាន់សម្រាប់សអានណាបាទទោះបីជាយ៉ាងណាក៏ដោយថ្ងៃនេះគេមានអារម្មណ៍ដូចជាខុសប្លែកបន្តិចរួចរឿងក៏បានកាត់មកវូបងកំពុងនិយាយរាយការណ៍ប្រាប់សអានសអានក៏បានស្រែកចូលតាមទូរស័ព្ទស្អីគេ birthday party ស្អីគេបងក៏បានប្រាប់ទៅណាមិត្តរួមការងារគេបាន surprise birthday ឲ្យគេនឹងចាក់ចេញបន្ទាប់ពីបានចំណាយពេលជាមួយនឹងពួកគេបន្តិចបងនិយាយទូរស័ព្ទហ្នឹងអ្នកនៅខាងក្នុងក៏បានស្រែកហៅមកបងក៏និយាយប្រាប់តទៅគេមិនបាននៅយូរទេគេនឹងត្រឡប់ទៅផ្ទះវិញមុនកណ្ដាលយប់សអានគេពងស្ដាប់គេមកចង់ខឹងបដាបដាតានេះអ៊ូបងក៏បានសុំទោសតាមទូរស័ព្ទដោយមិនបានទៅផ្ទះបាទទោះបីជាថ្ងៃហ្នឹងសអានចេញពីធ្វើការលឿនក៏ដោយរួចក៏សួរអូនញ៉ាំបាយល្ងាចហើយនៅសអានគេស្ដាប់ប៊ូបននិយាយមួយថ្ងៃរួចក៏បានហៅដូប៊ូបនប៊ូបនក៏តបបាទមានការអីមែនសអានរបស់យើងគឺ piss off តែម្ដងហេតុអ្វីបានជាគេកំពុងតែដឹង birthday មិត្តប្រុសខ្លួនឯងឥឡូវហ្នឹងអញ្ចឹងគឺថានៅសល់តែប្រហែលម៉ោងទៀតទេហួហើយសអានរបស់យើងគឺថាខឹងខ្លាំងខ្លាំងដោយសាច់រឿងក៏បានកាត់ចាត់ត្រឹមនឹងឯង 나를 한번 펼쳐봐 줄래? 춤 맞춰줄래? 꼬집어줄래?